បងចេញមកពីណាសុំទោស? មកពី Rhode Island. Island USA បង? Rhode Island នៅសុំរេកហ្នឹងហើយចិត្ត Massachusetts. ដល់ចិត្តមកសិនសិនគេភ្ញៀវ VIP ខ្ញុំមកជាបន្តបន្ទាប់បងស្រីគាត់អញ្ជើញមកឯងជួយមកដល់ស្រុកខ្មែរពីថ្ងៃណា? អឺមកដល់ថ្ងៃ9 9ថ្ងៃនេះថ្ងៃទី10 16ចឹងបាននេះថាបងអញ្ជើញមកមួយអាទិត្យហើយតែមក MD បងតាមដានខ្ញុំយូរនៅ? តាមដានឃើញនៅ Facebook. ហើយជារយៈពេលប៉ុន្មានតាមដានហើយជារយៈពេល អត់ ប៉ុន្មាន? តែឃើញនៅនោះដែរតា។ ឃើញនៅនោះដែរហើយបងចេញមកពីណាសុំទោស? មកពី Rhode Island. Island USA Rhode បង? Island នៅសុំរេកហ្នឹងហើយចិត្ត Massachusetts. ដល់ចិត្ត Massachusetts ភ្ញៀវខ្ញុំមកពី Massachusetts ខែមុនមក10នាក់ ណា។ មកច្រើនមែនតើហ្នឹងណាហើយវីដេអូហ្នឹងប្រហែលជា viral ទៅដល់ស្រុកគេអញ្ចឹងអញ្ចឹងបងប្អូនខ្មែរយើងឃើញច្រើនហើយមានអ្នក booking មកបន្តបន្តអ្នកខ្លះគាត់ចុះយន្តហោះមកខែក្រោយមកគាត់ booking រួចហើយអញ្ចឹងណាហើយអរគុណបងសម្រាប់មក control MD ថ្ងៃហ្នឹងបងស្រីគាត់មកគាត់មកចាក់គាត់មកធ្វើសេវាកម្មបន្តឹងស្បែកមុខគាត់ធ្វើស្បែកមុខគាត់ឲ្យ pink glow ព្រោះគាត់ថាគាត់មានស្នាមឲ្យខ្មៅតិចតួចហ៎បងដាក់ឲ្យខ្មៅតិចតួចដូចជា export អញ្ចឹងណាហើយដល់នេះទីអាយុក៏អត់ត្រូវទេខ្ញុំសូម្បីតែខ្ញុំក៏ទីអាយុក៏អត់ត្រូវដែរស្បែកគាត់ស្អាតហើយគាត់ស្អាតហើយតឹងណែនហ្មងហើយនេះគាត់បិទគាត់បិទនឹងស្ពឹកខាងនេះឃើញមុខគាត់ចឹងគាត់បិទនឹងស្ពឹកយើងអមនឹងស្ពឹកមុនពេលធ្វើសេវាកម្មអញ្ចឹងអរគុណមានមានអរគុណបងអរគុណបងដែលអញ្ជើញមកគ្រប់គ្រងតាំងពីចង្ហាយមកតាំងពីអាមេរិកមកដល់ស្រុកខ្មែរអរគុណបងអរគុណច្រើន កុំភ្លេចជួយ share លោកគ្រូមួយផងបើពេញចិត្តវីដេអូរបស់លោកគ្រូហើយជូនបុណ្យកុសលទាំងអស់គ្នាផង។